channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានផ្លាច់ផ្លែងចង់ធ្វើកូនប្រសាគាត់ទេថៅកែទូរ៉េនថៃប្រកាសឲ្យឡាន10គ្រឿងផ្ទះមួយខ្នងនិងលុយ $100,000ឲ្យតែកំឡោះកំឡោះណាហ៊ានធ្វើរឿងទីនេះថៃជារឿងដល់ភ្ញាក់ផ្អើលនិងក្តៅគគុកយ៉ាងខ្លាំងនៅលើបណ្ដាញសង្គមក៏ដូចជាប្រព័ន្ធផ្សព្វផ្សាយនានាបន្ទាប់ពីបរិសអ្នកជំនួញជនជាតិថៃម្នាក់បានប្រកាសឬកូនប្រសាប្រុសដោយហ៊ានឲ្យរថយន្តជាច្រើនគ្រឿងនិងផ្ទះមួយខ្នងនិងលុយរាប់ម៉ឺនដុល្លារប្រសិនបើបរោះណាអាចឆក់យកបេះដូងកូនស្រីបណ្ដោយចិត្តរបស់គាត់និងគ្រប់គ្រងចំនួនបន្តបានលោកអាម៉ុនអរ៉ុតថុនត្រូវបានគេស្គាល់ថាគឺជាអ្នកចំនួនដ៏ជោគជ័យម្នាក់ឬថៅកែផ្លែទុរេនក្នុងខេត្តចំផុនប្រទេសថៃកាលពីពេលថ្មីៗកន្លងទៅនេះបានបង្ហោះសារមួយនៅលើបណ្ដាញសង្គមដែលធ្វើឲ្យមហាជនពិសេសពួកកំឡោះកំឡោះស្រក់ទឹកមាត់បន្ទាប់ពីលោកបានប្រកាសជាសាធារណៈថានឹងផ្ដល់រថយន្តឲ្យ10គ្រឿងផ្ទះមួយខ្នងនិងលុយសុទ្ធ10លានបាតប្រហែលជា $310,000អាមេរិករួមទាំងទ្រព្យសម្បត្តិផ្សេងផ្សេងទៀតប្រសិនបើមានបរិសណាម្នាក់ក្លាហែកអាចឆក់យកបេះដូងកូនស្រីវ័យ26ឆ្នាំរបស់លោកបានឲ្យធ្លាក់ក្នុងអន្លង់ស្នេហ៍និងស្ម័គ្រខ្លួនបន្តចំនួនគ្រួសាររបស់លោកបានជាក់ស្ដែងអ្នកចំនួនលោកអាមុនរតនបានសរសេរនៅលើបណ្ដាញ Facebook របស់លោកកាលពីថ្ងៃសៅរ៍សប្ដាហ៍មុននេះថានរណាខ្លះដឹងពីរបៀបជ្រើសរើសមើលពេញផ្លែទុរេននិងប្រភពផ្លែឈើចេញពីចម្ការនិងអាចមកចាប់ដៃកូនស្រីរបស់ខ្ញុំបានខ្ញុំនឹងមិនយកថ្លៃបណ្ដាការ2អ្នកទីប៉ុន្តែខ្ញុំនឹងឲ្យជំនួសទៅវិញនៅលុយសុទ្ធ10លានបាតរថយន្ត10គ្រឿងផ្ទះមួយខ្នងផ្សារទុរេន2កន្លែងនិងកូនស្រីបណ្ដូចិត្តរបស់ខ្ញុំដែលនាងបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យនិងមានសញ្ញាបត្រអនុបណ្ឌិតសាកលវិទ្យាល័យជាការពិតណាស់អ្នកមួយចំនួនបានគិតថាលោកអាម៉ុនទំនងជានិយាយលេងនោះទេប៉ុន្តែផ្ទុយទៅវិញអ្នកចំនួនរូបនេះក៏ថែមទាំងបានប្រកាសប្រាប់កាសែតក្នុងស្រុកថានេះគឺជារឿងពិតហើយលោកបាននិយាយថាប្រាសិនបើលោករងចាំយូរតទៅទៀតកូនស្រីរបស់លោកនឹងកាន់តែចាស់អាយុក៏នឹងកាន់តែច្រើនដែរម្យ៉ាងអស់រយៈពេលជាច្រើនឆ្នាំមកនេះជាង20ឆ្នាំខ្លួនលោកក៏ហត់នឿយខ្លាំងណាស់ដែរចង់សម្រាកឬចូលនិវត្តន៍ដោយចង់បន្តការងារចំនួនមួយនេះទៅឲ្យអនាគតកូនប្រសានិងកូនស្រីរបស់លោកជាអ្នកកាន់កាប់បន្តម្ដងលោកអាម៉ុនបានបញ្ជាក់ថាអ្នកដែលចង់ចូលមកក្នុងគ្រួសាររបស់លោកធ្វើជាកូនប្រសានេះគឺត្រូវតែមានលក្ខខណ្ឌលក្ខណៈសម្បត្តិអត្តចរិតមិនមែនជាមនុស្សដែលចេះលេងល្បែងផឹកស្រាស្រវឹងខូបនោះទេអ្វីដែលសំខាន់និងចង់បាននោះជាមនុស្សដែលខិតខំនឹងការងារនិងជាពិសេសត្រូវស្រឡាញ់ស្ម័គ្រស្មោះកូនស្រីបណ្ដូចិត្តរបស់លោកលោកអាម៉ុនបានឲ្យដឹងទីថាអនាគតកូនប្រសាររបស់លោក
មិនចាំបាច់ជាអ្នកមាននិងអ្នកមានចំណេះដឹងពងពោះអីនោះទេលោកថាលោកក៏មានប្រវត្តិលំបាកប្រឹងធ្វើការរកស៊ីធ្វើចំនួនទាំងបាតដៃទៅទីរហូតមានបានដល់សពថ្ងៃនេះដូច្នេះលោកក៏ចង់ផ្ដល់ឱកាសដល់កំឡោះកំឡោះដែលចង់មកធ្វើជាកូនប្រសាររបស់លោកជាមនុស្សដែលរឹងមាំនិងមានឆន្ទៈខ្ពស់ដោយឡែកបើងាកមកស្ដាប់សម្ដីកូនស្រីរបស់លោកអាមុនវិញនាងខាន់ស៊ីនតារតថុនបាននិយាយថាដំបូងឡើយនាងស្មានតែឪពុករបស់នាងនិយាយលេងទើបក្រោយមកបានដឹងថាឪពុកនាងនិយាយមែនពីការស្វែងរកកូនប្រសាប្រុសនោះកាន់ស៊ីនតានិយាយថាជំនាញនឹងរឿងរ៉ាវនេះនាងមិនបងនិងបងប្អូនគ្រួសាររបស់នាងក៏មិនចំទាស់ពោលគឺគោរពទៅតាមការសម្រេចចិត្តរបស់ឪពុកនាងផងដែរនាងថាសូមត្រឹមតែជាបរិសុទ្ធដែលសំរុំម្នាក់ខិតខំធ្វើការខិតខំស្រឡាញ់គ្រួសាររបស់នាងគឺវាគ្រប់គ្រាន់ណាស់ទៅហើយសម្រាប់នាងកាន់ស៊ីនតាបាននិយាយថាបែបលេងសើចចុងក្រោយថាបងស្រីធំរបស់ខ្ញុំគាត់មានគ្រួសារហើយនៅឡើយតែនាងប៉ុណ្ណោះដូច្នេះប្រហែលជាលោកប៉ារបស់នាងខ្លាចមិនបានឃើញមុខកូនប្រសាក្រោយគាត់ហើយមើលទៅទើបខំប្រឹងប្រកាសបែបនេះសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា